បាទអានេះជាសកម្មភាពក្រុមការងារបាទចុះមើលចន្ទទីបាទនៅម្ដុំភ្នំស្តុកដែរបងប្អូនបាទចន្ទទីនេះអាយុ4 ឆ្នាំអញ្ចឹងណាបាទគាត់បានបាញ់ឲ្យចូលទេបងប្អូនបាទគាត់ឲ្យខ្ញុំនឹងក្រុមការងារបាទចុះមកមើលអញ្ចឹងណាបាទហើយក៏មើលជូនគាត់ត្រូវដាក់ថ្នាំអីអញ្ចឹងណាបងប្អូនបាទដើម្បីឆាប់បានផ្លែផ្កាមានដើមខ្លះក៏ធំល្អហើយដែរបាទដើមដងនេះអត់ធ្លាប់ត្រូវជីល្អពីមុនទេអូបាទឡងហ្នឹងបងបាទឡងបាទបើត្រូវជីថ្នាំល្អប្រេះបងប្អូនមានលក្ខណៈជាសកាសំទុះកាឡាត្រីខ្ជិងបងប្អូនបាទជីថ្នាំដែលត្រូវហើយប្រើគាត់ចំហាយវាក៏វាអាចប្រេះហើយមានកាឡាត្រីខ្ជិងតែគាត់ថាចន្ទទីនេះភាគច្រើនគឺអត់មានការប្រេះកាឡាខ្ញុំបីតែដើមធំនេះហើយដើមធំនេះហើយអត់ឡងអញ្ចឹងចន្ទទីបើយើងប្រើជីថ្នាំអត់ដល់វាអញ្ចឹងបងប្អូនវាអត់ទេវាអត់អាហារគ្រប់គណៈអត់អាហារគ្រប់វារុញតំបកសាច់វានោះវាអត់មានអាហារដើម្បីដូចយើងផ្លុំបេតងអញ្ចឹងណាមានខ្យល់កាន់តែច្រើនវារីកមៀតបងប្អូនបាទបាទចឹងចន្ទទីនេះมันជាអីទេបាទយើងថែមពួកជីបំពន់ដែលមានពួកមីក្រូធាតុបាទល្អចូលទៅអាទិត្យពីអាទិត្យវិញស្លឹករៀងប្រែខ្មៅពួកចន្ទទីនេះមានកន្លែងខ្លះចេញត្រួយមកហើយអញ្ចឹងណាបាទយើងគ្រាន់តែបន្ថែមបាទបន្ថែមជីបន្តិចទៀតទៅបាញ់ទាំងស្លឹកទាំងដើមទៅវាប្រែល្អហើយ